តោះបងប្អូនឥឡូវនេះយើងមក unboxing ជាមួយនឹងអីវ៉ាន់ដែលផ្ញើមកពីតាមខេត្តបាទជាមួយនឹង Samsung A72 ដែលអតិថិជនគាត់បានផ្ញើមកពីតាមបណ្ដាខេត្តយកមកធ្វើការផ្លាស់ប្ដូរអេក្រង់នៅខាងកម្មកូ Fix Mobile Service របស់យើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលរស់នៅតាមបណ្ដាខេត្តអ្នករស់នៅក្នុងទីក្រុងភ្នំពេញឬមួយក៏មកដោយផ្ទាល់អីបងប្អូនមិនចាំបាច់បារម្ភទេគឺយើងមានទំនួលខុសត្រូវបាទពេលដែលយើងជួសជុលហើយគឺយើងនឹងផ្ញើទៅឲ្យបងប្អូនមិនថាចិត្តមិនថាឆ្ងាយមិនថាដល់ទីក្រុងខេត្តណាទេគឺបងប្អូនអាចមកទទួលសេវាកម្មឬក៏ផ្ញើមកជួសជុលបានដូចគ្នាបាទមិនចាំបាច់បារម្ភទេហើយឥឡូវនេះយើងមាន promotion កាន់តែពិសេសបងប្អូនមុនចូលឆ្នាំនេះគឺយើងមាន promotion ជាមួយនឹងការថែមជូនកាសហើយនឹងឆ្នាំងសាកបាទបងប្អូនអាចរើសយកមួយបានហើយដើម្បីបានគឺបងប្អូនគ្រាន់តែធ្វើការ follow page យើងមួយហើយនឹងបងប្អូន share វីដេអូនេះមួយបងប្អូននឹងទទួលបានបាទ promotion កាដូពិសេសថែមជូនបងប្អូនមួយដោយឥតគិតថ្លៃហើយនឹងមានការបញ្ចុះតម្លៃរហូតដល់30%ទៀតបាទអញ្ចឹងមុនចូលឆ្នាំនេះគឺថាពិសេសមែនតើហើយបញ្ជាក់បងប្អូនផុតចូលឆ្នាំនេះគឺយើងអត់មាន promotion ហ្នឹងទេអញ្ចឹងបងប្អូនប្រញាប់រុះរាន់ឡើងបាទដែលមានទូរស័ព្ទ Samsung គ្រប់ model ទាំងអស់ដែលមានបញ្ហាមិនថាតែ Samsung ទេម៉ាកផ្សេងក៏បានដែរបាទអាចអញ្ជើញធ្វើការយកមកផ្លាស់ប្ដូរនិងជួសជុលនៅហាងកម្មកូហ្វីរបស់យើងបានបាទអរគុណបងប្អូននឹងជួបគ្នានៅវីដេអូក្រោយទៀតមាន promotion បញ្ចុះតម្លៃជូនបងប្អូនដោយគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាងកម្មកូហ្វិច Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPods និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។